បាទសូមគោរពនិងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមាន topic មួយគឺថាយើងធ្វើនៅវីដេអូកាត់លើកាត់ក្រោមនេះបរិញ្ញាបត្រអ្នកចាស់ហើយចាំមើលលេងបាទបងឡាយយើងចូលក្នុង new project យើងកាត់ project មួយហើយយើងដាក់ឈ្មោះគេបាទណាដាក់ថាឡាយបញ្ញាចឹងចុះ so yeah let's go នេះទាំងអស់គ្នាឥឡូវនេះយើងមើលទៅ location ដែលយើងត្រូវដាក់នោះគឺថានៅត្រៃ D ហើយឈ្មោះយើងដាក់នៅដល់ពេល output ហើយថា export video ហើយគឺនៅកន្លែងត្រៃ D ឈ្មោះ file folder វិញឈ្មោះ folder forecast នេះមកចឹងអូខេមកណា yeah ចាំតិចតិចមក slow តិចមកចឹងឥឡូវយើងចេញមកផ្ទាំងកន្លែងការងាររបស់យើងហ្នឹងហើយឥឡូវយើងទាញអីដាក់ចូលសម្រាប់កាត់មកណារត់ដល់យកវីដេអូនេះដាក់ត្រៀមរួចស្រេចចឹងមកយើងចូលដាក់កន្លែង project យើងមកឬក៏ដាក់កន្លែងហ្នឹងហ្មងក៏ក្បាលដែរមកឥឡូវយើងទាញចូលបាទគេនៅវាអត់តន់កាត់ឬកាត់ក្រោមទេអញ្ចឹងអ្នកទាំងអស់គ្នាចុចមើល full មើល Hey everyone don't forget Hey everyone don't forget support to me don't forget click like subscribe on my channel យ៉ាឥឡូវនេះយើងដើម្បីកាត់ឬកាត់ក្រោមបានយើងតាមវិធីសាស្ត្រមួយនេះអ្នកត្រូវតាចែកពីគេដែរណាចូល new item យក adjustment layer ចុច okay មកហើយទាញវាដាក់នៅហ្នឹងយើងមកគ្នាកាត់ចកតំណាមក full video ហ្មងក៏បានដែរហើយយើងចូលតែ effect យើងជ្រើសយកពាក្យថា effect ហ្នឹងមានឈ្មោះថា crop ហើយដាក់មកបាច់ហោហ្មងមិនឡើងថា slow ឬក៏ដែរបាទហើយយើងចូលទៅកាន់ top ហើយនឹង bottom ឥឡូវយើងចង់កាត់ខាងលើហ្មងបើដល់ហើយយើងកាត់13ចុះ enter punch ឃើញទេកាត់លើបាទ bottom ខាងក្រោមវិញអញ្ចឹងយើងកាត់13ដែរ punch ឃើញទេកាត់ក្រោមបាទហើយយើងចង់សេរីឲ្យថាទៅលើទៅក្រោមអីយកកន្លែង position ចង់វេទនាចំណៃស្រីឡើងនេះនេះឡើងនេះឃើញចឹងមកចឹងយកអ្នកទាំងអស់គ្នាសង្ឃឹមតអ្នកទាំងអស់គ្នាយល់បាទហើយមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នា Yeah let's go bye bye ហើយមើលទៅចឹងហ្នឹងអាយអនគេតាក់តិចណា